ចាសសូមស្វាគមន៍មកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រវគ្គទី3ចាសឃើញថាមិញហ្នឹងគឺយើងបាននិយាយអ្នកគ្រូបានមានប្រសាសន៍ហើយហើយចំពោះការឆុងតាមទឹកតាមទឹកចាឥឡូវតាមម៉ោងវិញម្ដងនោះអ្នកគ្រូបាទចាអ្នកតាមម៉ោងណាអញ្ចឹងអីចាចាអ្នកគ្រូចាសូមអ្នកគ្រូបន្តចាកាប់ក្នុងវគ្គមុនហ្នឹងយើងបាននិយាយហើយថាអ្នកដែលកាត់ក្នុងម៉ោងណាបាទចាសួយម៉ោងណាឆុងចាចានៅក្នុងឆ្នាំ2019នេះតែប៉ុតទៅបើសិនជាយើងបានមើលក្នុងសប្តាហ៍មុនយើងយល់ហើយគាត់ថាអ្វីដែលយើងផ្ដោតនៅក្នុងវគ្គនេះគឺទឹះបាទទឹះណាដែលយើងធ្វើដំណើរទៅយើងមានហានិភ័យបាទចាគ្រូយើងដឹងថានៅក្នុងឆ្នាំនេះនិយាយទៅគឺឆុងមកផ្ទាំងខាងលិចបាត់ដែរបានន័យថាត្បូងឈៀងលិចក៏ឆុងទឹះខាងលិចក៏ឆុងលិចឈៀងជើងក៏ឆុងបាត់ដែរចាមកផ្ទាំងស្រងខាងលិចគឺឆុងហើយអញ្ចឹងការធ្វើដំណើរឆ្ពោះទៅភាគខាងលិចខាងលិចឈៀងត្បូងឬលិចឈៀងជើងមិនសូវជាអំណោយផលល្អប្រមាណទេអញ្ចឹងយើងត្រូវទៀមទាការប្រុងប្រយ័ត្នខ្ពស់ដូចជាបើកឡានកម្រឿនពេកបាទចា1 2ច្រេ3អ្វីដែលប្រយ័ត្នគឺតាក់តងនឹងឡានវិញវិញបាទចាគ្រូដូចវគ្គពាក់មុនមុនណាចាឡានវិញវិញឡានសណ្ដោងអីចឹងហ្នឹងវាអាចនឹងមានបាតដាច់អូឡានធំធំឡានបាក់ឡានបាក់អីចឹងចាចាហើយមួយទៀតសម្រាប់ទឹះទឹះម្សាញ់ទឹះម្សាញ់គឺទឹះខាងត្បូងឈៀងខាងកើតនឹងក៏ទឹះម្សាញ់ដែរអញ្ចឹងភាគខាងត្បូងឈៀងខាងកើតអត់សូវល្អប្រមាណទេចាអញ្ចឹងសឹងតែគ្រប់ទឹះហើយអ្នកគ្រូណោះត្បូងឈៀងកើតត្បូងឈៀងហេងខាងជើងហេងខាងកើតបាទហេងខាងជើងហេងខាងកើតចាំទឹះហ្មងអ្នកគ្រូណោះអត់ឈៀងទេហើយនឹងខាងត្បូងក៏អត់ឆុងដែរប៉ុន្តែគាត់ទៅថាឆ្នាំនេះទឹះវិបត្តិគាត់ថាវាមិនប៉ះពាល់អីណាស់ណាជាមួយយើងទេឆុងបើសិនជាទឹកខាងត្បូងឆ្នាំនេះទៅយើងដាំដើមឈើអីឃីវឃីវច្រើនអីចឹងណាចានឹងអត់សូវល្អហ្មងទេបាទចាគូកាត់បន្ថយដើមឈើឃីវច្រើនទៀតចាចំពោះខាងនឹងវោកអត់ជាបញ្ហាទេពួកអីឆ្នាំវោកឆ្នាំនេះគ្រាន់តែគេលាបពណ៌គេឲ្យទោសតែប៉ុណ្ណឹងឯងខាងដូចគ្នាខាងប៉ាហើយណាលាបពណ៌ឲ្យទោសហ៎បាទចាឆ្នាំនេះគឺសម្រាប់ខាងនឹងវោកឆុងសម្រាប់តការលាបពណ៌យើងអត់បានធ្វើអីខុសតែគេលាបពណ៌ឲ្យយើងចាដល់ពេលឆ្នាំខាលវិញឆ្នាំខាលចង់និយាយថានៅសុកសុកគេមករឿងយើងបាទចាហ្នឹងឯងតែបើកលនឹងម្សាញ់នេះអានឹងខ្លាំងចាពាក់ព័ន្ធកសិកចរាចរពាក់ព័ន្ធនឹងការបងខាត់លុយការវិនិយោគទុនអីហ្នឹងឲ្យប្រយ័ត្នតែករណីតែអ្នកដែលឆុងជាមួយធាតុទឹកចាតែបើសិនជាកាត់កលនឹងម្សាញ់ហ្នឹងបើជាត្រូវជាមួយធាតុទឹកឬត្រូវជាមួយធាតុដីអាហ្នឹងហេងអានេះមានករណីមិនប្រកាសថាខ្លួនយើងឆុងសួយទេបាទចាបើឆុងហេងអាហ្នឹងយើងកាន់តែហេងខ្លាំងបាទចាបើឆុងហេងអឺងាកទៅកាន់រឿងកាត់ឆុងវិញគ្រូចាយើងមកចាក់កាត់ឆុងតិចចាកាត់ឆុងចាបងប្អូនយើងធម្មតាតើរឿងឆុងរឿងមិនល្អភ័យហើយអ្នកដែលមិនធ្លាប់ជួបអ្នកគ្រូពីមុនមកប្រហែលជាគិតថាគាត់តែចេះតែនិយាយទៅចាណាប៉ុន្តែអ្នកដែលធ្លាប់ជួបអ្នកគ្រូហើយជាពិសេសដូចពួកយើងនៅជិតអ្នកគ្រូអញ្ចឹងគាត់ថាលឺអ្នកគ្រូនិយាយឆុងហើយគឺភ័យហើយហោវិធីហើយចាបាទអ្នកគ្រូរឿងវិធីកាត់ឆុងហ្នឹងកាត់ឆុងហ្នឹងយើងអាចរោបតោងរូបខ្លាឬមួយបតោងរូបសឹងឬមួយក៏បតោងរូបភីសិវក៏បានដែរបាទចាសត្វភីសិវដូចសឹងអញ្ចឹងចាយករូបហ្នឹងតែយើងទៅសុំពីអ្នកឆ្នាំខាលខាលឆុងតែខាលហេងឲ្យយើងណាឲ្យលៀបឲ្យយើងវិញចាមានម៉ោងទេអ្នកគ្រូទៅសុំហ្នឹងម៉ោងហ្នឹងគឺម៉ោងយកម៉ោងខាលម៉ោងខាលគឺម៉ោង3កន្លះទៅម៉ោង5ភ្លឺបាទអូយកម៉ោង3កន្លះ5ភ្លឺទៅដាក់ផ្ទះគេណាចាអញ្ចឹងនេះជាមូលហេតុកាត់ឆុងឆ្នាំនេះម៉ោង3កន្លះទៅម៉ោង5ភ្លឺបាទចាតើបស្ថាប័នអត់បានចែកបតោបុគ្គលិកក៏អត់មានឲ្យយើងឲ្យគេមកមកជួយក៏អត់មានណាមកជួយដែរចាអញ្ចឹងយើងអាចតែញខ្លួនឯងក៏បានដែរមួយដូចជា2 3ដុល្លារអីប៉ុណ្្នឹងឯងហ្នឹងយើងកាត់ឆុងមួយឆ្នាំកាត់សាអ្នកគ្រូវត្តដងបើតាមដឹងបតាំងដែរអ្នកគ្រូចែកហ្នឹងគឺសិតតប្រសិទ្ធីសិតតនិមន្តលោកនិមន្តលោកឆ្នាំអីឲ្យប្រមាណគ្រប់ទិសម៉ោងទៀតតែដល់ពេលចំពោះគាត់ធ្វើខ្លួនឯងចេះតែគាត់គ្រាន់តែទិញធម្មតាឯងអ្នកគ្រូបើសិនតែយើងចង់ឲ្យកាន់តែល្អអាហ្នឹងយើងទិញមកយើងទៅរោលោកឆ្នាំខាល3អង្គបំពិធីបំបត្តិ3អង្គ1អង្គក៏បានដែរចាមានម៉ោងប្រសិទ្ធីទៀតទេអ្នកគ្រូម៉ោង3កន្លះនឹងម៉ោង3ហ្នឹងហ្មងលោកប្រសិទ្ធីម៉ោងហ្នឹងហ្មងអ្នកគ្រូខ្ញុំទៅអញ្ចឹងគឺបាក់ហើយចាបាក់ចាបាក់ប៉ុន្តែអត់អីទេបើស្អាយតែបានលោកប្រសិទ្ធីពួកអីយប់ពេកអញ្ចឹងណាចាធ្វើម៉េចក៏ឲ្យតែលោកប្រសិទ្ធីចាំម៉ោង9ទៅម៉ោង11ទៅបានណាអាហ្នឹងគឺភុនកហ្នឹងគឺប្រសិទ្ធីយកសួយអញ្ចឹងអ្នកគ្រូបើមិនមានលោកប្រសិទ្ធីបានទេគ្រាន់តែគាត់ទិញមានម្ដាយហ៎ម្ដាយឆ្នាំខាលល្អអូឲ្យម្ដាយ
ាចធ្វើបើម្ដាយស្រួលเนาะបីក៏គាត់អាចធ្វើដែរចាយើងកៀងខាងនេះបន្តិចឧទាហរណ៍ថាបើសិនជាគាត់មិនពាក់បតោងខ្លាឬក៏បតោងសឹងនឹងទេមានវិធីអីទៀតទេអ្នកគ្រូអត់មានទេអត់មានទេអត់មានដូចរត់ដងថាយើងពេលយើងឃើញស្វានឬក៏ដំបុកគ្រឹះអីយើងស្ក្រាបយ៉ាងអីហ្នឹងអាហ្នឹងធម្មតាបើនិយាយពាក់ព័ន្ធកន្លែងហ្នឹងណាទោះបីជាមានបតោងហ្នឹងក៏ដោយទោះបាត់ចប់ទេបើយើងប៉ះទឹះឆុងក៏យើងសួយដែរទោះបាត់បានទេដូចជានិយាយអញ្ចឹងបើសិនជាយើងពាក់អាហ្នឹងគឺពាក់ការពារគេយើងគាត់នឹងការពារតែមិនមែនបានន័យថាគេបាញ់មកមិនត្រូវយើងណាអូចាពណ៌ស្វានហ្នឹងគឺការប៉ះដែលទឹះឆុងធ្ងន់អញ្ចឹងទឹះឆុងក៏ថាឡើយព្រមពាក់ការពារសំបីតែខ្លួនយើងមានចៅអង្គក៏យើងទៅបាត់បានដែរគឺខ្លាំងណាស់ឆុងនេះខ្លាំងតែជាពិសេសគឺត្បូងឈៀងលិចហ្នឹងពី25តលបាទត្បូងឈៀងលិចបើអ្នកចង់សាក់សាក់បានខ្ញុំឲ្យសាក់សាក់មើលលែងបុកគ្រឹះហ្មងអ្នកគ្រូណាចាបុកគ្រឹះបុកគ្រឹះហ្មងរឿងធំហ្មងអូអញ្ចឹងគ្រាន់តែថាពាក់ទៅឲ្យបជិះបជិះខ្លះទេអ្នកគ្រូណោះចាចាព្រោះថាត្បូងឈៀងលិចនេះបើសិនជាប៉ះអ្នកដែលកាត់អ្នកឆុងឆ្នាំឆុងខែឬឆុងថ្ងៃឬឆុងម៉ោងអីចឹងណាចាប៉ះទៅត្បូងឈៀងលិចបើប៉ះម្ដងអញ្ចឹងយើងអាចសយ3ដងតែបប៉ះពីត្រួតអីដូចជាជីសុកសុកទៅបុកឡានធំធំអាឡានទៅទៅនៅគេហ្នឹងសងគេហ្នឹងក៏មានបងហើយចាអរគុណអ្នកគ្រូអរគុណសម្រាប់ថ្ងៃនេះដែលអ្នកគ្រូអញ្ជើញជីវិតយើងហើយបងស្រាយអ្វីដែលសំខាន់ប្រធានបទរបស់យើងចូលដល់ប្រធានបទមួយនេះសម្រាប់ថ្ងៃនេះផ្ទាល់គឺរឿងដែលប៉ះរឿងល្អទៅគាត់សប្បាយចិត្តហេតុព្រីទៅហើយអ្នកដែលប៉ះរឿងអត់ល្អប៉ះឆុងអីដូចប៉ះខ្ញុំអីអញ្ចឹងទៅគាត់បាក់ចិត្តទៅហើយចាបាទមិនគឺបាក់ចិត្តហើយទៅគឺបាក់មកបាក់មកថតហ្នឹងក៏បាក់ចិត្តមកហើយដែរគឺគិតថាអញត្រូវធ្វើម៉េចតទៀតបីមិនថ្ងៃទេគឺមួយឆ្នាំឆ្នាំចាបាទអរគុណអ្នកគ្រូបាទជូនពរអ្នកគ្រូសុខភាពល្អបាទអរគុណអ្នកគ្រូបាទអរគុណអ្នកគ្រូហើយពីកម្មវិធីក៏ទីបញ្ចប់ហើយផងដែរបាទពីកម្មវិធីក៏សូមអរគុណដល់ហាងលក់សម្ភារៈប្រយុទ្ធ Fashion ដែលផ្ដល់សម្ភារៈសម្រាប់ខ្ញុំបាទគ្រប់កម្មវិធីហើយក៏សូមអរគុណដល់ហាងផ្កាអមរដុំបឋមការស្រស់សម្រាប់កម្មវិធីយើងដែលមានទីតាំងនៅតាមបណ្ដោយផ្លូវ310ជិតនឹងការសាំងតូតាបាទចាចំពោះអ្នកខ្ញុំក៏សូមអរគុណដល់ហាង Black and White Haircut ដែលបានផ្ដល់ Fashion ក៏ដូចជាធ្វើតុបតែងសក់នេះខ្ញុំឡើងស្រស់ស្អាតផងដែរបាទវេលានេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគ្រប់លា